ខ្ញុំគឺសុខស្រួលមែនតើតើហ្គេមទី4ហ្វីលីពីនជាមួយនៅ ចូលតែទេបណ្ដៃស្វងនឹងលោមែនតើសមាជិករបស់ខាងធីមហ្វីលីពីនបន្តទៅអាចនឹងភូសបានដូចគ្នាអញ្ចឹងក៏សិនជាគាត់ហ្វែលឬមួយក៏ហ៊ានលេងអាក្រេសស៊ីវពេកធ្វើឲ្យពួកគាត់អាចនឹងហ្វែលជាមួយនឹងធីមបាយក្លែនអាចនាំឲ្យហ្គេមរបស់គាត់ចាញ់ឲ្យវិញកំបាញ់មិញខាងធីមឥណ្ឌូលក៏បាត់បង់ថាមមួយហើយគាត់នឹងអាចអាយ៉ាក្រែងឲ្យដល់ចាប់ទេមានការ drop ឧបត្តិមកដល់ការឆាយចូលគូគូហ្វ្រាដើម្បីជួបគ្នាក៏បាត់មកជាមួយនឹងសាផងដែរបុរេរ៉ូឃីលីងហ្វ្រីបុនដែរសាទពីរ៉ូហើយរកក៏បាត់ឡាប់មកវិញផងដែរមេហ្គាភីមើលទៅហ្វីលីពីនគាត់ធ្វើបានជាមួយនឹងត្រាជីង3នៅខាងលើបន្តទៀតផងដែរហើយរត់មួយទល់លំបួនរបស់ខ្លួនគេបានត្រូវនោះទេអញបាត់មកជាមួយនឹងហ្នឹងសាច់ដបាល់អាយ៉ាភីលីពីនលឺពេលហើយវាបានហើយអូម៉ាយអេសប្រេតតែដល់សម្រាប់ខាងក្រុមហ្វីលីពីនធ្វើការខ
ទូ3ទូនឹង2ផងដែរបាទអញ្ចឹងអាចនិយាយបានថា comeback is real ដូចជាបាទអ្វីដែលអ្នកនរគ្នាតែងតែ expect ថាប្រទេសឥណ្ឌូនេស៊ីក៏ជាប្រទេសខ្លាំងតែឥឡូវគឺបាទPhilippines is doing the unexpected តែម្ដងទៅធ្វើឲ្យពួកអ្នកនរគ្នាគឺគិតខុសតែម្ដងជាមួយនឹងបាទយកជាមួយនឹងម្ដាយមានជួនជាមួយនឹងប្រទេសប្រកបដែលជាម្ចាស់ផ្ទះតែម្ដង I like that